ខ្ញុំមកគុយមកថតជួយទៅវាយខែប្រមហ្នឹងតែងារបានថតហើយមួយទៀតណាដល់ដល់ខាងអង្គញាមកទៀតបាក់បាក់ដល់នេះណាកម្មិពលណាស់នេះ